ចម្រើនពរញោមប្រុសស្រីគ្រប់គ្នាផងដែលកំពុងតែមើលក្នុងពេលនេះបងសត្វតអ្នកធ្លាប់ចូលរួមមើលហើយអាត្មាគាត់នឹងចង់ជជែកធម៌អាខ្លះខ្លះបង្ហាញពីហេតុផលក៏ដូចជាប្រព្រឹត្តទៅដើម្បីសាងភាពសាសនាជាមួយគាត់ផងញោមស្ដាប់សលេងបានទេញោមញោមស្ដាប់លើទេម្រើនពរញោមញោមស្ដាប់សលេងថ្មបានទេញោមបងអេបើនិយាយយ៉ាងថ្មលើសលេងគាត់ផងឲ្យបានដាក់កាសបាទមានកាសមានកាសបានបានលើបងកាសសិនញោមញោមលើសលេងអត់ញោមនិយាយមិនបាច់ដាក់មិនបាច់ដាក់កាសញោមលើសលេងទេអ្នកថ្មបាច់ដាក់ខ្សែទេតើលើសលេងបានអត់លើដល់បងលើដែរញោមស្ដាប់បានណាតាគាត់ចាក់មីក្រូកម្មវិធីរបស់គាត់មកទៀតហើយគឺចាប់ម៉ោង live របស់អាត្មាហ្នឹងគឺគាត់មីក្រូរបស់គាត់ហ្នឹងយ៉ាងហ្មងជាតំណប់ប្រកដីចេះអាត្មាអឺក្នុងថ្ងៃនេះមានមិនបានជាត្រៀមចែកជែកពីរឿងអីដល់ចំហើយប៉ុន្តែគ្រាន់ចង់និយាយចំណុចមួយបានទីជួបញោមហើយសម្រាប់អាត្មាណាតាមដែលខ្លួនឯងធ្លាប់សង្កេតមកធ្លាប់ឃើញមករបៀបនៃការសម្ដែងធម៌និងការស្ដាប់ធម៌របស់ខ្មែរយើងនឹងភាគច្រើននឹងមានអារម្មណ៍ថាការសម្ដែងនឹងវាដូចជាឈុតដូចជាល្ខោនទៅវិញពេលដែលខ្លួនឯងក្តីនឹងទៅស្ដាប់ធម៌អាត្មាឲ្យទៅស្ដាប់ធម៌កន្លែងណាចេះតែមានអារម្មណ៍ថាការសម្ដែងនឹងគឺជាការសម្ដែងនឹងមកដូចថាវាត្រូវតែមានរបៀបមានរបបត្រូវអ្នកសម្ដែងត្រូវធ្វើយ៉ាងម៉េចការនមស្ការប្រតនត្រៃការចាប់ផ្ដើមសម្ដែងការពោលការអីនឹងមានម៉ោងមានពេលវេលាការរៀបចំបរិខាអីនឹងវាធ្វើឲ្យអាត្មាចេះតែយល់ថាសម្រាប់ខ្លួនឯងណាចេះតែមានអារម្មណ៍ថាអ្នកសម្ដែងធំនឹងគឺសម្ដែងយ៉ាងមែនរបៀបដូចគេឡើងលេងលើឆាកល្ខោនអញ្ចឹងវាត្រូវមានតួឯកតួរងមានអាតួយំតួសោចអាតួយៈតួកាចដល់ពេលអញ្ចឹងតួជាលោកសម្ដែងពីសាច់ចេះក្តីអីក៏ដោយខ្លួនឯងនឹងចេះតែមានអារម្មណ៍ថាអានេះវាត្រឹមតែជាការសម្ដែងវាអត់ដកចិត្តវាមានអារម្មណ៍ហាក់ដូចជាមិនស្និទ្ធស្នាលជាមួយនឹងអ្នកសម្ដែងសោះនិយាយស្រួលស្ដាប់ថាចេះតែយល់ថាដូចលោកដូចមិនមែនផ្ចង់ចង់ឲ្យអញចេះដឹងអីណាទេដូចរបៀបទៅតាមកម្មវិធីតាមប្រពៃណីគេបង្កប់មកឲ្យឲ្យឆ្វេងឲ្យស្ដាំឲ្យបត់មុខបត់ក្រោយអញ្ចឹងណាតែបើសម្រាប់អាត្មាខ្លួនឯងផ្ទាល់ប្រសិនបើជួបអង្គណាជួបលោកអង្គណាផ្ទាល់មិនចាំបាច់មានកម្មវិធីទេយូយូយូជួបលោកម្ដងជួបប្រធារណាមអងអញ្ចឹងជុំគ្នាឆាន់តែឆាន់អីអញ្ចឹងនៅកត់ជាមួយគ្នានឹងនិយាយធွားគ្នានឹងជក់ចិត្តហ្មងវាចេញមកពីធម្មជាតិដេញដោលគ្នាពីហេតុពីផលហ្នឹងមានអារម្មណ៍ថាសប្បាយហ្មងនិយាយទៅដូចវាឆាប់បានសួរនាំឆ្លើយតបទៅមកប៉ិនឲ្យទៅកន្លែងកម្មវិធីបន់គេសំដែងហ្នឹងចេះតែមានអារម្មណ៍ថានេះជាកម្មវិធីវាដូចជាអត់ជក់ចិត្តមិនដឹងសម្រាប់អាត្មាធ្លាប់មានអារម្មណ៍អញ្ចឹងញោមដល់ពេលយ៉ាងចង់ឲ្យញោមនឹងអាត្មាក្នុងពេលនេះកុំឲ្យចាត់ចូលជាការរៀបចំការសម្ដែងត្រឹមថាជួបគ្នាហើយត្រូវការនិយាយហ្មងប្រើភាសាសាមញ្ញចង់និយាយពីអីនិយាយពីនឹងហ្មងគាត់ថាយើងនៅឆ្ងាយពីគ្នាប៉ុន្តែធ្វើទុកក្នុងចិត្តថាហាក់ដូចជាញោមនឹងអាត្មាកំពុងតែអង្គុយទល់មុខគ្នាហើយយើងចង់និយាយពីអីយើងនិយាយពីនឹងហ្មងរួមទាំងញោមអ្នកស្ដាប់ផងកុំឲ្យយល់ថានឹងធម្មតធឹកអង្គនេះគឺសម្ដែងនឹងត្រូវធ្វើម៉េចអីអត់ឲ្យមានអារម្មណ៍ចឹងទេខ្ញុំគណាចឹងនៅក្នុងពេលហ្នឹងខ្ញុំមានបញ្ហាត្រូវការលើកឡើងអីដើម្បីវិភាសាឲ្យបានជាប្រយោជន៍ដល់ខ្ញុំអ្នកស្ដាប់ផងអាចចាប់បានខ្ញុំជំរាបដល់ខ្ញុំអ្នកមើលផងខ្ញុំម្នាក់គាត់នៅសហរដ្ឋអាមេរិកហើយគាត់ស្គាល់អាត្មាតាមរយៈការ live ការអីហ្នឹងក៏មិនដែលឃើញមុខគ្នាអីផ្ទាល់ដែរតែបើស្គាល់គាត់តាមដានមើលអាត្មាយូរហើយគាត់ក៏ចង់ចូលរួមចែករំលែកជាប្រយោជន៍ដល់អ្នកស្ដាប់ទាំងអស់គ្នាហើយក៏ live ប្រងគ្នាអញ្ចឹងទៅប៉ុន្តែថ្ងៃនេះជាថ្ងៃដំបូងសាកមើលតើវាអាចទៅរួចអត់សម្រាប់ប្រព័ន្ធទូរស័ព្ទហ្នឹងណាគណៈបាននេះជាតទៅទៀតគឺខ្ញុំនិយាយគណៈជាកិច្ចចាប់ផ្ដើមនៅកម្មវិធី live ដេញដោលពីការសន្ទនាពីនេះពីនោះខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំព្រះអង្គព្រះនាមរឹមចន្ទរាអញ្ចឹងបងគណៈបកត្រូវបងបងហើយកណាមាន
sân đàn chất đang sắp bài rỉ rỉ chung phu ca lại phụ hợp chung môi bà ông. Tại bà ông cũng phụng ta lại chanh phía sọc phía rẻng hay khai phê với anh. Không phụ hợp chung môi cơ na. Nà không phụ cho hay phụ hợp chung môi cơ na. Nà phụ ca lại bằng to phía bà ông chanh phía xa rõm rích hay nâng tờ gắn phía phục lúc nơi rõt Washington State hay tờ gắn phục lúc đối chiếc bởi tế xem xây hay xong chung biểu xua bởi mất bóng phôn tầng ốc đại bàn tạm ta nâng châu ruông tia sân na nâng ca lai đánh đào xoan tình yêu pini pinu chung môi bà ông hay bóng phôn nâng nâng sọc đấy nâng cài sọc đấy đại tài nhạc quam trô hay nâng châu ruông nơi tạm ta nâng ca xâm tay nâng bọc bà ông chia thoa mà tiên muối hay có chia cùng nứt muối đại bàn bóng chui lọc đá đó là dù bà chôn cho mai cao ấy nâng ở dù lạc ông bì sasana tùm liên lọc hay một phê nếp ở dương hay trong ngày này đã nhóm gần là trong trong lực bà thiên bọt muối màu ai bà ông chui bọt sài hay có chui cùng dương đó đó là bọt sát thì nạc thân bọt sasana hay nâng dù bà chôn chúng đang cày đá đại ban để thang cùng phong tại từ tập kèm xong rồi xây á, nè đại ban nơi thang cầm nết mấy mấy ông bây giờ nhẹ đại mà thật nhẹ đại miền cầm nết đang hay là tôi cầm dưa lắm đại không mấy đấy chúng ta cũng đang khát nữa xây rồi như là từ phanh nga này đại chứ là trong trong ai con môn ខ្ញុំនឹងថាស្នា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 ខ្
សអំពីមុនមុនមកណាសម្រាប់យុវជនអាត្មាក៏ធ្លាប់ជាយុវជនដែរការមិនទាន់បួសគណាក្នុងចិត្តរបស់ខ្លួនឯងមិនដឹងថាអ្នកដតៃនឹងយ៉ាងម៉េចទេប៉ុន្តែក្នុងចិត្តរបស់ខ្លួនឯងនឹងធ្លាប់ពាល់ត្រូវមកថាចេះតែមានអារម្មណ៍ថារឿងធរអារបស់ប្រសាមពុទ្ធគេហៅថាពុទ្ធសាសនានេះវាចេះតែយល់ថាវាជាធររបស់មនុស្សចាស់របស់អ្នកចូលវត្តរបស់ពួកអ្នកស្លៀកសពាក់សឬពាក់ពួកអ្នកពាក់ចពើអីចឹងទៅនាយស្រួលស្ដាប់ចេះតែយល់ថាមេរៀនរបស់ប្រសាមពុទ្ធប្រធររបស់ប្រសាមពុទ្ធនឹងវាជារបស់មិនមែនជារបស់ជនទូទៅទេវាសម្រាប់ជនដែលដល់កម្រិតមួយគឺថាជារៀបជាអធិមរណៈហើយបានត្រូវការរកហ្នឹងពីដើមដល់អាត្មាយល់យ៉ាងក្នុងចិត្តណាចេះតែយល់ថាខ្លួនឯងក្មេងហ្នឹងមិនគួរទៅពាល់ធေါ်អីមិនគួរទៅសេពគប់អីមេរៀនរបស់ព្រះអីចឹងទេពុទ្ធសាសនាអីចឹងទេអាហ្នឹងបានតែមនុស្សចាស់តើបានតែពួកអ្នកទៅវត្តទៅហើយអ្នកបដិញ្ញាខ្លួនជាបាសបាសកាទេបានគេវិគួរសេពគប់ប៉ុណ្ណោះយើងក្មេងយើងត្រូវដកខ្លួនចេញពីហ្នឹងទៅអញ្ចឹងណាខ្លួនឯងពីមុនកាលនៅជាយុវជនហ្នឹងគឺគិតអញ្ចឹងមានអារម្មណ៍អញ្ចឹងហើយអាត្មាក៏គិតដោយខ្លួនឯងថាសពថ្ងៃនោះក៏មានអ្នកគិតអញ្ចឹងដែរមិនតិចអ្នកទេខ្ញុំជាពិសេសក្មេងៗស្រុកខ្មែរយើងហ្នឹងភាគច្រើនហ្នឹងពួកគេហ្នឹងច្រើនទៅយល់ថាມັນចាំបាច់សិក្សាអីមេរៀនរបស់ប្រសាមពុទ្ធអីទេវាមិនតាក់ទងខ្លួនណាតែបើតាមពិតទៅមេរៀនរបស់ប្រសាមពុទ្ធហ្នឹងវាជាមេរៀនសកលគឺថាជាមេរៀនសកលនិយាយពីរឿងច្បាប់ធម្មជាតិគឺនិយាយពីរឿងច្បាប់កម្មផលហ្នឹងណាដែលសត្វបុគ្គលគ្រប់គ្នាមិនថាវ័យណាក៏ដោយត្រូវតែយល់ដឹងក្នុងរឿងហ្នឹងសម្រាប់អាត្មាអាត្មាយល់ចេះថាប្រសិនបើប្រទេសកម្ពុជាយើងទាំងក្មេងទាំងចាស់ទាំងយុវជនយុវតីហ្នឹងបានសិក្សាមេរៀនប្រសាមពុទ្ធដោយពិតប្រសិនបើគេបានសិក្សាមេរៀនរបស់ប្រសាមពុទ្ធដោយពិតធ្វើឲ្យគេយល់អំពីអ្វីទៅដែលហៅថាជីវិតនោះអ្វីទៅដែលហៅថាជីវិតណាជីវិតដែលហៅថាជីវិតពិតហ្នឹងគឺជាអ្វីព្រោះសពថ្ងៃហ្នឹងមានមនុស្សច្រើនណាស់ដែលមិនស្គាល់អ្វីទៅដែលហៅថាជីវិតអត់ស្គាល់ទេដឹងថាមានអញមានគេអញ្ចឹងមានចោលដកដង្ហើមចេញចូលប៉ុន្តែបើរោគអំពីធាតុពិតនៃជីវិតឲ្យយល់ថាជីវិតនឹងជាអ្វីហើយខ្លឹមសាររបស់ជីវិតគឺជាអ្វីការរស់នៅដើម្បីអីរស់នៅយ៉ាងម៉េចទៅវាថ្លៃថ្នូរអត់យល់ទេ
តំបងដៃដើម្បីឲ្យដឹងថានឹងជាអ្វីសិនខ្លឹមសាររបស់ជីវិតគឺអ្វីការរស់នៅរស់ដើម្បីអ្វីវាតោះយល់ថាជីវិតនឹងជាអ្វីសិនអញ្ចឹងអារឿងជីវិតជាអ្វីនឹងជីវិតនឹងធាតុគំរបស់វាជាអ្វីនឹងគឺមានរៀនរបស់ប្រសិទ្ធថាពីរឿងនឹងចំអញ្ចឹងមកហើយមនុស្សដែលបានយល់ថាជីវិតជាអ្វីធាតុពិតរបស់ជីវិតជាអ្វីនោះពេលដែលគាត់បានដឹងថាវាអត់មានសារៈខ្លឹមសារទេជីវិតនឹងវាជាទុកវាមានតែការបែកធ្លាយទៅសាបសូន្យទៅអញ្ចឹងចាប់ផ្ដើមសវេសវារោគប្រយោជន៍ក្នុងបច្ចុប្បន្នគិតថាការរស់នៅជាមនុស្សប្រសិនបើមិនធ្វើប្រយោជន៍អីមួយឲ្យមានសារៈខ្លឹមសារទេដូចថាវារោគជាសាច់កាអីមិនបានជីវិតដូចគល់អុសតេតេមិនអញ្ចឹងខ្ញុំសាក់គិតមើលប្រសាងពុទ្ធសំដែងពីរូបខណ្ឌវាមានសំដែងពីខណ្ឌណាសំដែងពីរូបរាងកាយហ្នឹងសំដែងពីជីវិតហ្នឹងថាវាមាន5ចំណែកដែល5ចំណែកហ្នឹងក្នុងមួយចំណែកហ្នឹងគេហៅថារូបខណ្ឌរូបខណ្ឌហ្នឹងនិយាយអំពីធាតុ4ការផ្គុំឡើងជារូបរាងកាយពីចុងសក់លោតបាតជើងហ្នឹងនិយាយពីរឿងធាតុ4គេហៅថាបតវ័យធាតុដំបូងនិយាយអំពីពួកធាតុរឹងដែលអាចចាប់បានពួកដែលមានសភាពរឹងរឹងរាប់តាំងពីសក់ស្បែករោមកញ្ចក់ពវៀនតូចពវៀនធំប្រមាត់ថ្លើមសួតទាំងអស់ហ្នឹងគេហៅថាបតវ័យធាតុអាបតវ័យធាតុនេះណាមានសភាពស្មើគ្នានឹងបតវ័យធាតុខាងក្រៅខាងក្រៅយ៉ាងម៉េចខាងក្នុងអញ្ចឹងអត់មានអីផ្លែគ្នាទេសម្រាប់ព្រះអរិយបុគ្គលទាំងឡាយមានពេលខ្លះលោកនិយាយគ្នាលោកថាម៉េចលោកថាណែពួកបុថុជនទាំងឡាយការបើសម្លឹងទៅលើបតវ័យធាតុអត់ឃើញថាបតវ័យធាតុនឹងជាដីដោយពិតទេទៅជាឃើញដោយបកាផ្សេងប៉ុន្តែសម្រាប់អរិយបុគ្គលទាំងឡាយការបើលោកសម្លឹងទៅបតវ័យធាតុនឹងឃើញថាជាបតវ័យធាតុមែនចង់និយាយថាម៉េចចង់និយាយថាលោកសម្លឹងមករូបរាងកាយរបស់លោកនឹងដោយបញ្ញាញាណរបស់លោកលោកពិចារណាឃើញថាអារឿងធាតុដីខាងក្នុងខាងក្រៅនឹងស្មើតែគ្នាទេរោគអវ័យឲ្យពិសេសជាងគ្នាបានទេគ្រាន់ថាវាមានរូបមានសន្តានមានសភាពផ្សេងគ្នាតែទោះជាយ៉ាងណាក៏ជាបតវ័យធាតុតែមួយវាអត់ឃើញមានអត់ឃើញត្រង់ចំណុចណាដែលវាផ្សេងគ្នាណាលោកថាព្រះរាជបុគ្គលទាំងឡាយការបើសម្លឹងទៅលើបតវ័យគេឃើញដោយសភាពពិតយ៉ាងថាបតវ័យគឺជាដីមែនប៉ុន្តែសម្រាប់បុថុជនវិញការដែលបើសម្លឹងមកបតវ័យធាតុសម្លឹងមករូបរាងកាយនឹងវាកើតនៅវាបលាសញ្ញាថាស្អាតល្អអាក្រក់គួរស្រឡាញ់គួរស្អប់មានសัตว์មានបុគ្គលនៅក្នុងនឹងមានអាញ់មានគេហើយចាប់ផ្ដើមប្រាថ្នារោគទាញយកនៅអវ័យវ័យខាងក្រៅដើម្បីបតវ័យធាតុនឹងវាខុសគ្នាខ្ញុំកែវភ្នែកវាដូចគ្នាសម្លឹងទៅក្នុងបតវ័យធាតុដូចគ្នាប៉ុន្តែការឃើញមិនដូចគ្នាទេឯបាទផ្នែកទៀតនៃរូបរាងកាយនឹងប្រសាមពុតបាននិយាយអំពីរឿងតេជោធាតុអឡាថ្មនិយាយវាយោធាតុអបោធាតុមុននិយាយវាធាតុទឹករាប់ចាប់ពីឈាមខ្ទុះទឹកម៉ូតខ្លាញ់រាវខ្លាញ់ខាប់ទឹករំអិលទឹកប្រមាត់ញើសក្អែលអានឹងក៏ជាចំណែកផ្គុំមួយនៃរូបរាងកាយហ្នឹងអរិយបុគ្គលទាំងឡាយលោកថាម៉េចពួកបតិជនទាំងឡាយកាលបើសម្លឹងទៅអបោធាតុសម្លឹងទៅធាតុទឹកវាទៅជាឃើញដោយបកាផ្សេងមិនឃើញតាមសេចក្តីពិតចំណែកអរិយបុគ្គលទាំងឡាយកាលបើលោកសម្លឹងទៅអបោធាតុហ្នឹងធាតុទឹកហ្នឹងលោកឃើញថាជាទឹកមែនទឹកបឹងទឹកបួរទឹកស្ទឹងខាងក្រៅមានសភាពយ៉ាងណាអបោធាតុមានសភាពយ៉ាងណាអាខាងក្នុងក៏មានសភាពយ៉ាងហ្នឹងវារកអាចចំណែកផ្សេងគ្នាមិនឃើញណាដល់ពេលយើងលោករកសារៈខ្លឹមសារនៅក្នុងរាងកាយវត្តឃើញរកខ្លឹមរកសារដែលត្រូវប្រមូលចូលទាញចូលឲ្យក្តៅក្រហាយគេវាអត់មានមិនដឹងត្រូវប្រមូលអីយកមកបើទឹកខាងក្រៅយ៉ាងណាខាងក្នុងក៏យ៉ាងហ្នឹងវាមិនដឹងត្រូវប្រមូលអីមិនដឹងទៅទាមទីអីខ្ញុំគិតមើលមួយទៀតមួយចំណែកទៀតគ្រឿងផ្គុំនៃរូបរាងកាយនេះគេថាវាយោធាតុគឺធាតុខ្យល់ខ្យល់វាមាន6អាដកដង្ហើមចូលនឹង1អាចេញនឹង1អាបកទៅតាមសន្លាក់ដៃជើងនេះ1អបកទៅក្នុងចន្លោះពវៀនតូចពវៀនធំនៅមួយអបកទៅតាមសារពាង្គកាយនឹងចុះក្រោមឡើងលើមួយ6សភាពនៃវាយោធាតុគឺធាតុខ្យល់នឹងខាងក្រៅខ្យល់តាមភ្នំខ្យល់តាមអាកាសវេហានឹងយ៉ាងណាអាខ្យល់ខាងក្នុងក៏ស្មើតែគ្នាលោកថារយៈបុគ្គលទាំងឡាយកាលបើសម្លឹងទៅវាយោធាតុនឹងលោកថាឃើញតាមសភាពពិតវាយោធាតុគឺវាយោធាតុហ្នឹងវារោគសារៈខ្លឹមសារអីមិនឃើញវារោគពីសភាពផ្សេងខ្យល់ខាងក្នុងខាងក្រៅផ្សេងគ្នាយ៉ាងម៉េចវាអត់ឃើញដល់ពេលអញ្ចឹងលោកវាស្រោងវាស្រាលនៅការប្រកាន់វាស្រាលការប្រកាន់រហូតដល់ដាច់ការប្រកាន់អញ្ចឹងមកអាចចំណែកមួយផ្នែកទៀតនៃរូបរាងកាយនឹងដែលជាគ្រឿងផ្គុំនៃរូបខណ្ឌគឺតេជោធាតុធាតុភ្លើងអាខ្យល់ដុតកម្ដៅរាងកាយនឹងអាចាស់ត្រុតត្រោមអាខ្យល់ដុតកម្ដៅអាហារខ្យល់ដុតសារពាង្គកាយនឹងឲ្យចាស់ក្រមគ្រីឲ្យសក់ស្កូវឲ្យស្បែកជ្រួញលោកថាអរិយបុគ្គលទាំងឡាយកើតបើសម្លឹងទៅ
ตโจทีดนั้นทางขนมนั้นทางกลายลูกท่าเคยจะเพียบแต่มุ้ยเพลิงในกำนอเอาเพลิงแช่สลักเชอร์ก็ได้เพลิงแช่ปลายแช่ขนมก็ได้นั่นคือทางเบียนสับเพียบอย่างนะอาคารกลายอย่างนะอาคารขนมกึ่งยังเวลาสับเพียบเซ็งเนี่ยมันเคยใช่ไหมในใจไอ้คล้ายบ้านใจปีรูปขั้นได้จีจมไนมุ้ยในชีวิตเพียบมุ้ยในชีวิตปลุกขันวิมีนปรามรูปเวทนาสัญญาสังขารโบกไปโจขี้ดอลนาคาสัมมาเตท่าจีชีวิตท่าจีสัตให้เอาดำไล่ตัวเลยชีวิตนั่นท่าชีวิตนั่นคือตราแต่งเจตราแต่งเจ้าเนี่ยคลาตั้งโกประกอบชีวิตตราเนี่ยคลาโกประกอบชีวิตเข้าตึงปั้นปะปูจิริเวเนยตื้ออาเรื่องชีวิตนั่นการละได้สำนับบอสให้เครื่องประกอบในชีวิตนั่นวิมีนไต้โอ้ยหยุดไต่ตัวบาดให้หยุดพลิกมือหยุดอะไรตัวตาทมาให้ยังหยุดนักการไอ้ยกไต่บาดเท่าไหร่นักสายกันเราไปเตะบ้านได้ยมแล้วบ้านที่กอดโจรมซัวมันตีท่าทำไมคนเยอะได้ยมมันดังที่ยังไม่บ้านที่กอดได้เตะนะตีบัวนั่นคือวิโยคือเตะโจเทียนนั่นคือจิตจมไนมุ้ยเครื่องโกมุ้ยในรูปเรียงกายนั่นบัวนั่นจะบาดโจคเนี้ยจะบอลโจคเนี้ยเตะปูดปูดเตะปดอมปดอมเตะบ้านที่รูปประคันคือเยื่อกี่เกนี่อันนี้คือคันมุ้ยกับนอมุ้ยเบตาคันคือกับนอยมภาษาปุถังเป็นสัตว์เลยปองหาตะคันคันอายตนะเทียดภาษาปุถังไปได้ตราดังแล้วปองคอมพิวเตอร์ปราปิหน้าได้แบบเซนปีอันเซนปีเกปราปิตะคันพองปราปิตะอายตนะพองปราปิตะเทียดพองคอมปราปินั่งดำใบสัตว์ต่างหลายปรมตัวสกอทากาเปิดกึ่งจังกาเปิดนะปนเยื่อแมนจังเลยสมัยภาษาปุถังปราทาปราปิทารูปขันก็รูปขันคืออันรูปขันคือเกตได้ในเวลาตีโจมเลยนะจำในคันตีปีในรูปเรียงกายนั่นการทำเวทนาคันนี่เวทนาคันมีในธรรมะเป็นนาได้อายตนะคางขนองอายตนะคางกลางนั่งปักตุกเนี้ยนะอายตนะคางขนองใส่กลารูปสำเร็จคันรูปเผาตะเปี้ยอายตนะคางกลางทอมีรอมจำในพเนจรจำบ่หันตากายจัดนี่ผมมวยนี่อายตนะคางขนองปีนั่งปักตุกเนี้ยบังการบานในภาษาทอภาษาทอคือการปักตุกเนี้ยระเวียงทอต่างปีคางขนองนั่งคางกลางเป็นน้องจัดวิญญาณต่างลายได้อาศัยในขนมรูปเรียงกายนั่งจับประดามซอยสกซอยตกซอยอารมณ์อัตรองจัดซอยอารมณ์แก่ฮาตเวตันเนียยงปนขมายยื่นเวตันเนียมีในทำไมเวตันเนียแปลแต่ชื่อเวตันเนียนั่งแปลแต่ตกเวตันเนียนั่งมีนสกพองมีนตกพองมีนกระดาลกระดาลพองปนเวตันเนียมีนสกมีนตกแต่ยังมีกระดาลเวตันเนียคือการซอยตับปนังจัดได้ซอยอารมณ์ได้ดังได้แต่ตัวจับยกอารมณ์ระเวียงกาปับตุ่มนั่งเวียนการซอยอารมณ์นั่งนังจะหลอนนั่งแกหาทำเวทนี่อัตแมนไซอัตแมนโปรอัตแมนออัตแมนกระตีอาเวทนี่นั่งวิมีนเชียประจำมีนขนมเตะพองไปเจ็บบอลพองอนาคตพองมีนตามทวีตามประมวยตามเพลย์พเนยน้องพองจะมองพองตาพองกายจัดพองมาประมวยโจขี้เนี่ยปีอัตเตะนั่งไปเจ็บบอลอนาคตจะบ่ายไปโจขี้เนี่ยต้องรอบทำมากองทมแกหาทำเวทนี่ขันน้องก็มากองแต่รบขันมาก้องกระดูกกลมตีมวยในชีวิตโบกนังเวทันเดียคันมากองเตี้ยเครื่องประกอบตีปีนี่จะบัดด่าโจ้แล้วนะอันนี้วิลเลียบกับรองมวยกับรองบาวมวยยังแต่โบกด่าจะบาวมากองโจ้ตึงอะไรด่าสมาร์มากองโจ้เลยทีเดียวฉัดไปยังนะมากองทีเดียวเราเปิดเครื่องประกอบในจีบัดตีปีตีใบคือสัญญาคันสัญญานั่นคือจีเจตสัตท้อได้เหมือนแมนซัดเหมือนแมนไซเหมือนแมนโปรเทอร์ตัวในเตจับสันทานหายนังปอสันบอลขมายส่อเคียวกับฮอปเวงคล้ายตัวในตีบอสัญญาถูกการจับยกจับยกจะน้ำขนมเรื่องอัตติตะจะน้ำขนมเปลไปจับบอลจะน้ำขนมรอบไหลเมียนขนมเปลนากุดจะน้ำตามพเนจรจับจับน้ำตามแต่จิจับจับน้ำตามดาดตามจับมกตามกายนั่งตามพลายมโนบาสันจิบประมอลบานมกประดอมโจคเนียเตอร์ประมอลบานมากองเตียดแล้วดัดสลักเชิงมากองเตียดโจทั้งนั้นกระรองใบนะใบอ่ะกระรองมวยยังตะบงดัดสมัยđã cho bá ứng đã sờ máu à lỡ đã sờ chờ từ mà con châu tiền à bạn bay cầm nó này thà về tận địa xa nhà khăn trong này trường cùng này chỉ vật này tì buồn cứ sang khà ra khăn đấy sầm đau gió chật bon chật bạp nhưng đây chỉ tua tạ tái phục bình nhiên cầm chết cầm nào sa lành sọp chân này chân đi isa cho cầm nùng cầm hằngđâm rầy, bất thân à, chọn bàn, an đật,
ចង់សង្គ្រោះអាសូរមេត្តាមុទិតាទាំងអស់ប្រមូលចូលគ្នាមកអតីតបច្ចុប្បន្នអនាគតកើតក្នុងទ្វារទាំង6ភ្នែកផងចំបោះផងតាផងកាយចិត្តផងបានមកកងទៀតច្បល់ចូលគ្នាកវាត់ចូលទៅក្នុងកងបាវនឹងទៀតចាត់ទុកដាក់ដូចកតិចឈើនឹងមកកងទៀតនេះគេហៅថាសង្ខារខណ្ឌចំណែកមួយទៀតវិញ្ញាណខណ្ឌវិញ្ញាណខណ្ឌហ្នឹងគឺចិត្តដែលសោយអារម្មណ៍តាមភ្នែកឃើញរាល់ថ្ងៃឮរាល់ថ្ងៃដឹងក្លិនរាល់ថ្ងៃភ្លក់រាល់ថ្ងៃស្រឡាញ់ស្អប់រាល់ថ្ងៃក៏មកកងទៀត5កងហ្នឹងច្បល់ចូលគ្នាចូលក្នុងកងកបួចមាត់មកចេញជារូបចេញជារាងមកសន្និមត់ថាជីវិតនៅក្នុងហ្នឹងជីវិតហ្នឹងគឺជាតួសន្និមត់ដែលវាកើតចេញពីការត្រិះរិះរបស់មនុស្សជីវិតសត្វបុគ្គលមានអញមានគេហ្នឹងគឺវាកើតចេញក្នុងចន្លោះហ្នឹងដោយអំណាចក្តីល្ងង់បើយើងបានសិក្សាមេរៀនរបស់ព្រះសម្ពុទ្ធខ្ញុំមេរៀនរបស់ព្រះសម្ពុទ្ធវាជាវិទ្យាសាស្ត្រណាយើងបានយល់អំពីគ្រឿងផ្គុំនៃជីវិតធាតុពិតនៃជីវិតអវយវៈពិតនៃជីវិតខ្ញុំពេលនងចាប់ផ្ដើមឃើញថាជីវិតបើសិនជារស់នៅត្រឹមតាស៊ីស្អែកឡើងស៊ីខានស្អែកឡើងស៊ីខានស្អែកមួយឡើងស៊ីស៊ីហើយជុះចេញជីវិតនឹងបាត់ត្រឹមតាវិដេកបាត់ភ្នែកបើកបាត់ភ្នែកបើកបាត់ភ្នែកដាក់ដល់20ឆ្នាំជីវិតនឹងត្រឹមតារោគកាមគុណដេកឱបគ្នាយ៉ាងទៅមានស្រីមានប្រុសវាអត់ឃើញខ្លឹមសារដូចយើងយកមកជុលទៅចាក់លើសាក់សពអញ្ចឹងចាក់ត្រង់តាណាក៏វារោគឃើញអាកន្លែងអាកន្លែងខ្លឹមឃើញចាក់តាណាក៏ផុយចាក់តាណាក៏ផុយចាក់តាណាក៏ផុយពេលណាដែលយកបានយល់ពីរឿងហ្នឹងខ្ញុំវារោគខ្លឹមសារក្នុងរាងកាយអត់ឃើញបើអញឲ្យរស់នៅត្រឹមតាដេកត្រឹមតាស៊ីណាជាយុវជនក្តីជាកុមារក្តីជាមនុស្សចាស់ក្តីបានដឹងរឿងហ្នឹងបើអញឲ្យបានត្រឹមតាដេកបានត្រឹមតាស៊ីបានត្រឹមតែប្រាថ្នាកាមគុណវារោគតម្លៃអត់ឃើញខ្ញុំរោគខ្លំសាអត់ឃើញរោគសារៈខ្លំសាមិនឃើញយ៉ាងបានជាមានពេលខ្លះប្រសាមពុទ្ធថាម៉េចអជារាំងវតយ៉ាងកាយោបថវង្សអធិសេសតិឈុតធោអបេតវិញ្ញាណោនិរដ្ឋាងវកលង្ការាំងកាយនេះតាំងនៅយោមិនបានទេតែមានចិត្តវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់ចោលដូចជាអង្កត់អស់ដេកនៅលើផែនដីរោគប្រយោជន៍គ្មានប្រសាមពុទ្ធប្រៀបរៀងកាយនឹងជាមួយនឹងអង្កត់អស់បានប្រៀបធៀបមនុស្សជាជ្រុលពេកផងបើសិនជាអង្កត់អស់ខ្ញុំកាលណាដួលចុះហើយហ្នឹងគេយើងអាចយកទៅដុតភ្លើងបានយើងអាចយកទៅចាក់ចាក់រាវរាវទៅរកអាចំណុចណាដែលវារឹងរឹងមានក្លឹមជាពោកជាដុំហ្នឹងយកទៅឆ្នៃធ្វើជាតុកជាទូបានខ្លះប៉ាន់បើរូបរាងកាយនេះតាំងពីរស់នៅខ្ញុំយកសតិប្រាជ្ញារបស់ខ្ញុំដូចជាមជ្ឈលខ្ញុំទៅចាក់ទៅរាវរកមើលតាំងពីនងរហូតដល់ឡើយរាវទៅក្នុងខណ្ឌទាំង5ហ្នឹងរកតាណាឲ្យវាជាក្លឹមសារវាអត់ឃើញមានដល់ពេលវាអត់ឃើញមានហើយមួយថ្ងៃរស់នៅតាមម៉ាស៊ីដេកអញ្ចឹងចាប់ដើមចាណាជីវិតមានប្រយោជន៍អីរងចាំតែពេលបែកធ្លាយដេកដួលចុះទៅមិនស្មើនឹងកត់អស់ផងប្រសាមពុតឧបមាដូចកត់អស់ដូចជាពេកផងដូចជាហួហែតពេកផងតាមពិតទៅវាយ៉ាប់ជាងកត់អស់ផងខ្មោចងាប់ទៅហើយគេមិនហ៊ានຕົកលើផ្ទះទេគេស្អុយគ្មានណាដេកអោបទេបើថាងកត់អស់គេកងយកមកកោយបានណាហើយបើសិនជារស់នៅការដែលមានយ៉ាងហោចដកដង្ហើមចេញចូលរោគប្រយោជន៍ខ្លំសាមិនមានផងឲ្យពេលដល់បែកធ្លាយទៅរោគប្រយោជន៍បានខ្ញុំដល់ពេលអញ្ចឹងណាក្មេងក៏ដោយចាស់ក៏ដោយយុវជនប្រុសស្រីក៏ដោយមនុស្សណាក៏ដោយពិភពលោកសត្វទាំងអស់ដែលបានយល់អំពីរឿងហ្នឹងខ្ញុំយល់អំពីមេរៀនរបស់ព្រះសម្ពុទ្ធដែលសំដែងមកហ្នឹងនិយាយរឿងខណ្ឌ5ហ្នឹងវាចាប់ផ្ដើមមានការនឿយណាយពីជីវិតហ្នឹងថាងអញបានជារស់នៅទៅឲ្យមុននឹងបែកធ្លាយទៅកងតរងចាំថ្ងៃបែកធ្លាយទៅដែរគួរតែធ្វើអីឲ្យវាកើតជាប្រយោជន៍ជាសារៈខ្លំសាដើម្បីដាក់បញ្ចូលមកក្នុងជីវិតនឹងឲ្យមានអញ្ចឹងបើសិនជាយុវជននឹងបានសិក្សាពីមេរៀនរបស់ព្រះសម្ពុទ្ធរស់នៅអាចថាថ្លៃថ្នូរខ្ញុំប្រុសឃើញថាខ្លួនឯងនឹងវាអត់មានសារៈខ្លឹមសារអីដល់ពេលយើងរស់នៅចាប់ផ្ដើមត្រួតពិនិត្យមើលកាយកម្មរបស់អញត្រូវរស់នៅយ៉ាងម៉េចទៅកើតជាប្រយោជន៍ដល់ជនដទៃវិច័យកម្មរបស់អញគួររស់នៅយ៉ាងម៉េចប្រើវិច័យកម្មយ៉ាងម៉េចកើតប្រយោជន៍ដល់ជនដទៃហើយចិត្តរបស់អញនឹងគួរតែជាចិត្តដូចម្ដេចរស់នៅគួរធ្វើអីអានេះចាប់ផ្ដើមរោគសារៈខ្លំសារដាក់ឲ្យជីវិតហ្នឹងខ្ញុំព្រោះយើងដឹងថាវាអត់ប្រយោជន៍ដល់ពេលអត់ប្រយោជន៍ហ្នឹងចាប់ផ្ដើមកំណត់រស់នៅក៏សន្តោសប្រាថ្នាតិចអើបើត្រឹមតែមករងចាំការបែកធ្លាយទេតាមម៉ាស៊ីបានហើយកម្មគុណម្ចាស់វាទៅតាមមន្ត្រីទាំង6ហ្នឹងទៅបានហើយមិនឲ្យក្តៅក្រហាយគេទេហើយរស់នៅនឹងជីវិតនៅមានមិនតន់បែកធ្លាយទេគួរតែធ្វើប្រយោជន៍ដល់ជនដទៃទៅធ្វើការលះបង់ដល់ជនដទៃណាចៃម្លែកទៅគង់ទៅទៅទាំងអស់គ្នាទេវាទៅផ្លូវហ្នឹងខ្ញុំដល់ពេលអញ្ចឹងនិយាយស្រួលស្អាប់ហ่ะបើមនុស្សបានយល់យ៉ាងគ្រប់គ្នាខ្ញុំប្រហែលជាប្រាថ្នាតិចការបៀតបៀនគ្នាចាប់ដើមថយតាមហ្នឹងហើយការចៃរំលែកវាទៅវាចាប់ដើមមានឡើងវិញព្រោះដល់ប្រាថ្នាចូលដើម្បីអីបើវារោគខ្លំសាមឃើញផងដល់ពេលអញ្ចឹងមានតែមកល្មមល្មមទៅបានហើយក្រៅពីនឹងឲ្យគេផងទៅមុននឹងបែកឃ្លីនេះទៅមុននឹងប្រត់ប្រាស់គ្នាទៅគង់គួរតែធ្វើប្រយោជន៍ដល់គ្នានឹងគ្នាវាទៅផ្លូវហ្នឹងខ្ញុំ
មានប្រយោជន៍ខ្លាំងណាស់ខ្ញុំអាត្មាមិនអាចរៀបរាប់អស់បានទេអំពីការសិក្សាមេរៀនរបស់ព្រះសម្ពុទ្ធប៉ុន្តែអាត្មានិយាយយ៉ាងខ្លីថាប្រសិនបើយុវជនទាំងប្រុសទាំងស្រីណាបានសិក្សាមេរៀនរបស់ព្រះសម្ពុទ្ធមែនមែនពួកគាត់ប្រហែលជាមានការលះបង់ច្រើនតែមើលគិតពីសង្គមគាត់ច្រើនព្រោះវារកប្រយោជន៍ខ្លឹមសារដើម្បីខ្លួនគាត់អត់បានប៉ុន្តែសពថ្ងៃខ្ញុំគិតមើលពួកអ្នកមានទ្រព្យទាំងឡាយរស់នៅតែពុករលួយណាបើសិនតែត្រឹមរាងកាយរបស់គាត់ប្រហែលតែអាត្មាទេកពស់កពោប្រហែលគ្នាស៊ីប្រហែលគ្នាបាយមួយចានទឹក1លីត្រគេបែងចែកថាណាអាយុ45គីឡូទឹក1លីត្រ50គីឡូទឹកប្រហែលលីត្រណាទេនោះតាមរាងកាយនោះណាកៅអៅមួយស្លៀកពាក់ខ្សែណាសនៈទីដេកផ្ទះសបាយមួយជ្រោកមួយជ្រោកអត់មានក្តៅក្រហាយដល់ជនដតីទេប៉ុន្តែព្រោះហេតុត្រឹមថាគាត់មិនបានយល់ថាជីវិតវាអត់មានសារៈខ្លឹមសារយល់ថាវាមានខ្លឹមនៅនឹងវាដុំកភួននៅនឹងដល់ពេលខ្ញុំខំប្រមូលចូល10 20ឆ្នាំនោះរសាស័ករសាយុរសាអំណាចអាណាងប់អីងប់ទៅពេញទឹកពេញដីឲ្យតែអញនឹងបានសក់បានស្រួលសួរតាឃើញយកដើម្បីអីថាខំប្រឹងប្រមូលអាខាងក្រៅខាងក្រៅមកចិញ្ចឹមខ្លឹមខាងក្នុងនេះយកមកនោះដើម្បីចិញ្ចឹមខ្លឹមខាងក្នុងប៉ុន្តែតាមសភាពពិតអាខ្លឹមខាងក្នុងវាអត់មានទេវារកបានខ្ញុំបើបានយល់អំពីខាងក្នុងថាវាអត់មានខ្លឹមទេចាប់ផ្ដើមផ្សាយភីប្រយោជន៍ដល់ជនទៅវិញអេសាក់សពនេះរស់នៅទៅកាយនេះរស់នៅអត់មានប្រយោជន៍ផងអញ្ចឹងមុននឹងបែកធ្លាយទៅគួរធ្វើប្រយោជន៍ដល់ជនទៅវិញវាមានសារៈខ្លឹមសារបន្តិចយុវជនបើបានសិក្សាក្នុងចំណុចហ្នឹងខ្ញុំប្រហែលជាគាត់មានការលះបង់ដល់ជាតិសង្គមរបស់គាត់ច្រើនប៉ុន្តែសពថ្ងៃហ្នឹងអាត្មានិយមច្រើនណាអាត្មានិយមច្រើនចេះតែគិតដើម្បីតែខ្លួនខ្លួនរៀងតែខ្លួនអញក៏ដើម្បីអញផ្សេងគេផ្សេងអញផ្សេងគេផ្សេងដល់ពេលទាញយកប្រយោជន៍ទាញពីណាទាញយកពីសង្គមរបស់ខ្លួននោះចេះខូចមិនធ្វើយ៉ងចេះកាកលមកយាមមិនធ្វើយ៉ងចេះបោកចេះយកចិត្តមិនធ្វើយ៉ងប្រឹងប្រៃរៀងតែខ្លួនដល់ពេលគិតតែពីរឿងសបាចូលសបាចូលទៅសង្គមវារីងរៃទៅវាស្គមដូចខ្ញុំនៅផ្ទះរួមគ្នាអញ្ចឹងអាមួយឡើងដោះក្បឿងអាមួយឡើងដោះជាងអាមួយយកពេដានអាមួយយកអនុតអាមួយយកអានៀបឡើងរើយករៀងតែខ្លួនដល់ពេលរើរៀងតែខ្លួនគាត់ថាពីបានអញបានអានៀបអញបានអនុតឯងបានក្បឿងឯងបានជាងអញបានធំជាងឯងឯងបានតូចជាងអញដល់ពេលរើហែកទៅផ្ទះវាខូចអស់លេងទៅមេឃភ្លៀងមេឃភ្ជុះមកងាប់ទាំងអស់គ្នាសប់ថ្ងៃយកអាណាចេះមានស័កទៅធ្វើតាមស័កទៅអាណាមានទ្រពច្រើនធ្វើតាមមានទ្រពច្រើនអាណាមានយុះមានគេស្គាល់ច្រើនក៏ច្រើនទៅមានកម្លាំងក៏តាមកម្លាំងរៀនក្នុងសាលាខ្ពស់ចេះខូចក៏ធ្វើតាមខូចទៅអាណាប្រកាយហាក់បោកចេះធ្វើតាមបោកទៅគិតថាធ្វើម៉េចសេវាយកប្រយោជន៍ពីសង្គមរៀងខ្លួនទាញយកដាក់ខ្លួនពួកខ្លះមាននៅក្នុងទាញចូលអត់មានចែកទៅវិញណាដល់ពេលយ៉ាងសង្គមនឹងរេងរៃផ្ទះហ្នឹងស្វាត់ទៅទីផុតងាប់ទាំងអស់គ្នាញោមដែរមើលកតិរបស់តកៅក្នុងសាក់សពដែរតកៅក្នុងសាក់សពពេលដែលវាស៊ីសាក់សពវាប្រឹងណាវាប្រឹងស៊ីឡើងជ្រិចរៀងខ្លួនវាគិតថាបានខ្លឹមសារមកវាស៊ីយកឈ្មោះយកមកប៉ុន្តែពេលដល់ចំណុចមួយដល់កម្រិតមួយទៅសាក់សពវារលីទៅតកៅត្រូវងាប់ទាំងអស់គ្នាវាងាប់កដាលថ្ងៃស៊ីដល់ពេលសាក់សពអត់លួយទៅរកទីតៅអត់បានងាប់ទាំងអស់គ្នានៅស្រុកខ្មែរនឹងយើងអញ្ចឹងអ្នកមានដោយអ្នកមានអ្នកក្រដោយអ្នកក្រប្រឹងរស់រៀងតែខ្លួនណាអត់មានចៃរំលែកប្រយោជន៍ដើម្បីទប់ដើម្បីទល់ប្រទេសរបស់ខ្លួនឲ្យរឹងមាំឡើងចាំមើលទៅដល់កម្រិតមួយក្នុងថ្ងៃមុនគឺវានេះបងប្អូនខ្ញុំជាពិសេសប្រទេសយើងនឹងដែលបរទេសខាងក្រៅគេចង់បានស្រាប់ផងមានទាំងចិនមានទាំងយួនហើយដល់ពេលយើងម្ចាស់ប្រទេសនឹងគិតថាហែកស៊ីរៀងខ្លួនទៅដល់កម្រិតថ្ងៃមួយទៅគិតថារស់រលីបងប្អូនគ្មានអ្នកណាខ្លាំងជាងអ្នកណាទេដូចតកៅក្នុងសាក់សមទូតកៅតូចតកៅធំស៊ីបានតិចស៊ីបានច្រើនដែរតែសាក់សពអាលីទៅងាប់មុនក្រោយតែប៉ុណ្្នឹងឯងបើសិនជាប្រទេសនឹងត្រូវបាត់ទៅត្រូវលំលីទៅណាដោយសារបរទេសគ្រប់គ្រងគឺងាប់ទាំងអស់គ្មានគេទុកទេគ្មានអាណាគេទុកខ្មែរទេខ្ញុំចូលមើលប្រវត្តិសាស្ត្ររបស់ខ្មែរយើងពីដើមជួនតាគេលើកគេបតប់មេនឹងឲ្យច្បាំងជាមួយខ្មែរឯងគេឲ្យគេស្ដាច់ក្រាញ់គេឲ្យស្រីគេឲ្យស្រាគេដាក់នេះដាក់នោះគាត់ថាវាបានណាពេលនោះដល់ពេលគេគ្រប់គ្រងទឹកដីបានគេគ្រប់គ្រងប្រទេសបានគេកាត់កកចោលទាំងមេនឹងផងគេមិនទុកទេទុកតែអីដូចគ្នាទៅក្នុងផ្លូវតែមួយទៅក្នុងផ្លូវតែមួយដបងដៃគេចិញ្ចឹមពួកអ្នកមានកម្លាំងមានស័កនឹងឲ្យរស់នៅសិនដើម្បីក្របសង្កត់អត់តូចអត់តូចតូចតូចដល់ពេលដល់កម្រិតមួយដែលគេត្រូវចាប់បានហើយគេកបាច់យកទាំងអស់យ៉ាងម៉ងនងចង់សពថ្ងៃរស់នៅព្រោះហេតុថាគិតតែខ្លួនឯងនឹងវាមានខ្លឹមសារខ្លាំងពេកណាមិនមែនត្រឹមតែមកស៊ីមករស់មករស់ហើយលះបង់នៅប្រយោជន៍ដល់ជនដទៃណាអត់ទេមកពីយល់តែខ្លួនវាមានខ្លឹមពេកប៉ិនបើតាមសេចក្តីពិតទៅវារកខ្លឹមឃើញវារកខ្លឹមសារអត់ឃើញយុវជនបើបានយល់អំពីរឿងនេះខ្ញុំចង់ហៅណាក៏ស្រាលនេះខ្ញុំកុំថាឡើយដល់ពលត្រូវដោយបញ្ញាញាណអាត្មាមិនមែនជាការពលត្រូវទេប៉ុន្តែត្រឹមតែរឿងបរិយ័តត្រឹមតែការយល់ដោយការគិតហ្នឹងក៏វារស់នៅស្រាលដែរខ្ញុំជាអ្នកបោះក៏អ្នកបោះស្រាលបើសិនសឹកទៅជាកុហកជីវិតមិនទៀងទាត់សឹកទៅជាកុហកក៏ជាអ្នកមិនធ្ងន់ទៅក្នុងកម្មគុណនេះក៏មិនទៅជាប់ចំពាក់រហូតដល់ធ្វើបាបជនដទៃដើម្បីខ្លួនឯងនេះវាអញ្ចឹងខ្ញុំរស់នៅបែបហ្នឹងបែបស្រុកយើងបែបស្រួលថាមើល
ការបៀតបៀនគ្នាត្រូវធូរត្រូវថយការអនុគ្រោះគ្នាត្រូវមានឡើងការចែករំលែកគ្នាត្រូវមានឡើងដោយសារការយល់ពីសភាពពិតនឹងអញ្ចឹងណាញោមហើយអារឿងហ្នឹងណារឿងដែលអាត្មានិយាយអំពីខណ្ឌ5និយាយពីអីហ្នឹងមិនមែនជាធម៌ក្នុងកម្ពីជាធម៌សម្រាប់ជនណាមួយទេអត់មានទេរឿងការបែកធ្លាយទៅនៅខណ្ឌរឿងការចាស់ក្រមគ្រាទៅនៅខណ្ឌរឿងសេចក្តីស្លាប់ហ្នឹងក៏មិនមែនជាធម៌របស់ជនណាមួយតែពួកនេះពួកនោះទេក្រៅពីនឹងមែនទេមែនទេប្រសាមពតថាបេចអ្នកគៀមធម៌មោនិកមសធម៌មោនៃចាប្រយ៉ាងអេកកុលសធម៌មោរឿងសេចក្តីស្លាប់រឿងការបែកធ្លាយទៅនៅខណ្ឌ5នេះណាមិនមែនជាធម៌របស់បុគ្គលតែមួយមួយទេមិនមែនជាធម៌របស់តកូលតែមួយមួយទេឬនឹងថាជាធម៌របស់ជនតែមួយមួយក៏មិនមែនដែរអនិច្ចតាភាពមិនទៀងទាត់ជាធម៌របស់សព្វសត្វទូទៅដែលមានជីវិតលើលោកទុក្ខតាសភាពនៃរាងកាយនឹងដែលទ្រាំនៅមិនបានតែងតែបែកធ្លាយទៅជាទុក្ខសច្ចៈគឺជាធម៌របស់សព្វសត្វលើលោកអនត្តាសភាពនៃខណ្ឌ5ហ្នឹងជារោគសัตว์រោគបុគ្គលមិនឃើញមានត្រឹមតែនាមនឹងរូបផ្គុំគ្នាអត់មានជីវិតអត់មានប្រាណនៅក្នុងហ្នឹងមិនមែនជាធម៌របស់បុគ្គលពួកណាមួយមួយទេគឺជាធម៌របស់សត្វសត្វទាំងអស់នៅក្នុងលើលោកទេវលោកមានរលោកព្រមលោកទាំងអស់សេចក្តីពិតវាអញ្ចឹងខ្ញុំប៉ុន្តែសម្រាប់យុវជនដែលអាត្មាខ្លួនឯងសោតក៏ធ្លាប់មានអារម្មណ៍បែបហ្នឹងយល់ថារឿងធម៌អារបស់ប្រពុតឬប្រសងរឿងវត្ថុហ្នឹងគឺជារបស់មនុស្សចាស់របស់ពួកអ្នកចូលវត្តរបស់ពួកអ្នកសាសនារបស់ពួកអ្នកដែលចិត្តស្លាប់ទៅហើយគឺថាជាធម៌របស់ពួកអ្នកខ្លះទេសម្ដែងពួកយើងវិញគឺមិនតាក់តងអីទេមានអារម្មណ៍អញ្ចឹងខ្លួនឯងក៏មានអារម្មណ៍អញ្ចឹងអត់ស្និទ្ធស្នាលជាមួយវិខុសងទេអត់ស្និទ្ធស្នាលជាមួយពុទ្ធទេប៉ុន្តែបើតាមពិតទៅមានរឿងរបស់សាពុទ្ធមានប្រយោជន៍ណាស់ញោមនឹងរកអធិប្បាយពាក្យណាឲ្យមានឲ្យអស់សេចក្តីនោះមិនបានទេអាត្មាគ្មានសមត្ថភាពអធិប្បាយថាតើការសិក្សាមានរឿងរបស់សាពុទ្ធមានប្រយោជន៍អីខ្លាំងគឺអត់មានសមត្ថភាពអធិប្បាយពួកវាមានប្រយោជន៍ខ្លាំងពេកវាមានប្រយោជន៍ច្រើនណាស់គ្រាន់តែថានិយាយខ្លះៗថាបើសិនបានញោមបានសិក្សាមានរឿងរបស់សាពុទ្ធពិតណាញោមនឹងរកឃើញថាតើជីវិតនឹងជាអ្វីហើយខ្លឹមសាររបស់ជីវិតជាអ្វីដល់ពេលខ្ញុំរកឃើញបែបហ្នឹងជីវិតរបស់ខ្ញុំត្រូវថ្លៃថ្នូរហើយមានក្រល្អអាក្រក់ប៉ុណ្ណាក៏ដោយរស់នៅដឹងតែថ្លៃថ្នូរណាបើថាមិនបានធ្វើប្រយោជន៍ដល់ជនដទៃក៏មកឲ្យក្តៅគេដែរវាត្រូវរស់នៅក្នុងផ្លូវហ្នឹងខ្ញុំដល់ពេលខ្ញុំស្រុកយើងត្រូវស្រួលប៉ុន្តែដោយសារយើងនឹងវាមិនឃើញតាមសេចក្តីពិតយល់ថារាងកាយនឹងវាបានសល់ដុំកភូនតទៅខំប្រឹងប្រមូលទៅនៅសល់តែសញ្ញាទេនោះផ្ញើបរទេសផងផ្ញើក្នុងស្រុកផងលុយណាទិញផ្ទះទុករាប់រយខ្នងដីនឹងរាប់ម៉ឺនហិកតាផងទៅប្រាក់នឹងមាសនឹងសំទុកខាងក្រៅមិនសុខចិត្តទៅសំទុកខាងក្រៅក្រៅប្រទេសផងទៅកំណោទ្រពនឹងច្រើនណាស់ប៉ុននៅក្នុងការចាំឯហ្នឹងនៅក្នុងនៅតែត្រឹមតែជាការចងចាំឯហ្នឹងបាត់ភ្នែកទៅបាត់អស់លេងងើបឡើងចាំភាសាទៀតមកទ្រពអញមានប៉ុណ្ណេះប្រពន្ធអញនេះកូនអញនេះសាច់ញាតិអញប៉ុណ្ណេះយសស័កអញប៉ុណ្ណេះស្អីស្អីរបស់អញប៉ុណ្ណេះប៉ុណ្ណេះបើកភ្នែកមកឃើញអញ្ចឹងហើយខំប្រឹងធ្វើដើម្បីវាទៀតដល់ពេលបាត់ភ្នែកដេកលោទៅទៅទេឡនដល់ពេលដាច់ខ្យល់ទៅទៅទេបណ្ដោយមកកាក់ម៉ាស៊ីនទៅជាមួយបានផងសប្ដថ្ងៃរស់នៅនឹងខំប្រឹងធ្វើការនឹងខ្លាំងធ្វើតាមតណ្ហាតើតណ្ហាវាអ្នកទាញតើអូសទៅតើបបាក់ណាញោមបើសិនបើគាត់បានយល់ពីក្នុងបានយល់ទៅក្នុងរឿងហ្នឹងអាចថាជីវិតរស់នៅស្រាលមិនសូវជាមានក្តីទុកទេផ្លូវចិត្តក៏មិនសូវមានអាកាយនឹងក៏មិនលំបាកដែរហើយប្រទេសយើងបើសិនម្នាក់ម្នាក់រស់អញ្ចឹងបែបស្រួលហ្នឹងបែបស្រួលអស់គ្នាហ្នឹងប៉ុន្តែឥឡូវមែនទេទាំងលោកទាំងកោះប៉ណាងប្រជែងគ្នាដើម្បីរឿងហ្នឹងបបាក់មែនទេញោមអឺញោមអ្នកចូល লাই មួយអាត្មាមិញខ្ញុំសវណ្ណរតមកហើយខ្ញុំបាត់សូនទៅហើយដាច់ហើយខ្ញុំមិនឃើញចូលមកថ្មីទៀតអើតើមើលអាត្មាហៅគាត់មកផ្សារទៀតណាខ្ញុំជាស្រ័យចាំបន្តិចមើលតែចូលរួមផ្សារទៀតណាខ្ញុំអ្នកសួរបាត់បាត់ហើយនៅតែអ្នកឆ្លើយកូនចាស់នៅភូមិដងមែនខ្ញុំស្គាល់ភូមិដងដែរអាត្មានៅភូមិដងមែនតានេះទឹកទន្លេភ្លេចអស់នេះព័ទ្ធជុំវិញទឹកទន្លេឡើងមកលិចស្រូវអស់ហើយនិយាយមានអាត្មាទៅស្រង់ទឹកទន្លេដែរទៅងុយទឹកទន្លេនោះទឹកឡើងលិចស្រូវអស់ខ្ញុំថាស្រូវកំពុងតែចាប់ដើមមានផ្លែណាមិនកណាដល់ពេលព្រះអង្គមានសំណការទៅកណាមិនខានដល់ពេលអញ្ចឹង
ឲ្យព្រះអង្គឥឡូវមានអីត្រូវបន្តទៀតនេះខ្ញុំសួរអាត្មាហ្នឹងថាមានប្រយោជន៍អីក្នុងការសិក្សាមេរៀនបព្វសាមពុទ្ធសម្រាប់យុវជនអាត្មាថាមេរៀនបព្វសាមពុទ្ធមិនមែនសម្រាប់យុវជនហើយក៏មិនសម្រាប់មនុស្សចាស់ដែរសម្រាប់សត្វទូទៅអ្នកណាដែលមានសមត្ថភាពសមត្ថភាពក្នុងការយល់បើសិនជាសិក្សាទៅនិយាយស្រួលស្អាតថាឲ្យយល់អំពីជីវិតហ្នឹងត្រូវឃើញពីសារៈខ្លឹមសារនៃជីវិតហើយដល់ពេលរកឃើញសារៈខ្លឹមសារនៃជីវិតហើយការរស់នៅវាត្រូវថ្លៃថ្នូររស់នៅវាប្របីហើយពិភពលោកគេត្រូវការរស់នៅអញ្ចឹងត្រូវការការរស់នៅបែបហ្នឹងទៅសុខស្រុកយើងវាខ្វះមនុស្សអញ្ចឹងណាគុណម្ចាស់កណាប៉ុន្តែខ្ញុំកណាគឺជាអ្នកសិក្សាសង្គមតាមដាននៅខាងយុវជនយុវនារីហើយនឹងសង្គមរបស់យើងហ្នឹងហើយជាប់ជាមួយនឹងសាសនាខ្ញុំខ្ញុំនិយាយលើតិចខ្ញុំនិយាយលើតិចឃើញថាកណាកណាសង្កេតឃើញនៅសម័យឥឡូវនេះណាបងដែលថាយុវជនយើងយុវនារីសម័យឥឡូវនេះគឺមិនសូវនិយាយនេះនិយាយចំគឺមិនសូវល្វីល្វល់ពីរឿងគឺថាសាសនាឬក៏ពីរឿងទំនៀមទម្លាប់អីប្រហែលណាបងដូចថាដោយតាគេចេះតែហៃហៃអញ្ចឹងណាបងដល់ពេលឬក៏ជាកតាណាមួយដូចថាដោយសារយោងទៅតាមសម័យកាលឬក៏យោងទៅតាមដូចថាសម្ភារៈនិយមច្រើនអញ្ចឹងទៅធ្វើឲ្យយុវជនមួយចំនួននោះថាមិនសូវខ្វល់ខ្វល់អំពីរឿងសាសនាអីប៉ុន្តែគ្រាន់តែគាត់ថាសាសនាយើងមិនអាចបខំឲ្យជនណាមួយជឿបានទេប៉ុន្តែគាត់ថាយើងជាខ្មែរភាគច្រើនអ្នកកាន់ពុទ្ធសាសនាច្រើនមកហើយអ្នកដែលកាន់ពុទ្ធសាសនាច្រើនហ្នឹងគឺទៅដូចថាក្នុង 100% ហ្នឹងវា 99% យើងជាអ្នកកាន់ពុទ្ធសាសនាហើយថែមទាំងនោះទៀតនៅក្នុងរដ្ឋធម្មនុញ្ញក៏បានចែងថាសាសនាសាសនាអញ្ចឹងអត់លើខ្ញុំអត់លើទេខ្ញុំអត់លើសៃផងខ្ញុំនិយាយតទៀតបងខ្ញុំខ្ញុំនិយាយមកខ្ញុំលើអីទៅបាយជាប្រព័ន្ធអ៊ីនធឺណិតណាណាបាយជាប្រព័ន្ធអ៊ីនធឺណិតណាផ្នែកសង្គមសង្កេតមើលឃើញថាយុវជនសម័យឥឡូវគេមិនសូវខ្វាយខ្វល់អំពីរឿងសាសនារឿងអីរឿងទំនៀមទម្លាប់អីពីដូនតាអីគេមិនសូវខ្វាយខ្វល់ហើយថាព្រះអង្គមានទស្សនៈយ៉ាងណាអាត្មាសម្លឹងឃើញកត្តា3ដែលធ្វើឲ្យយុវជនដល់ជ្រើនឹងមិនបានខ្វល់ខ្វាយអំពីមេរៀនបព្វពុទ្ធណាអាត្មាប្រើពាក្យថាមេរៀនបព្វពុទ្ធចុះកុំហៅសាសនាអីទី1ខ្ញុំគឺថាមកអំពីមេរៀនបព្វសាមពុទ្ធនោះបានជ្រួតជ្រាបដល់គាត់ដំណឹងអត់បានដល់គាត់ខ្ញុំដឹងហើយកំពីបត្រៃពិដកដែលមានតាមវត្តសពថ្ងៃហ្នឹងមានត្រឹមតែក្នុងសភុឯងពិខុសងដែលទៅសិក្សាកំពីបត្រៃពិដកហ្នឹងហើយយកមកបើបង្ហាញដល់ជនដទៃដោយប៉ុណ្្នឹងមិនមានទេខ្ញុំតិចណាស់កំពីឃើញតែហែនឹងពេញទឹកពេញដីប៉ុណ្ណាអ្នកដែលសិក្សាក្នុងកំពីបត្រៃពិដកហើយយកមេរៀនក្នុងកម្ពីបត្រៃបេដកនោះមកបើកបង្ហាញដល់ជនទូទៅតាមប្រព័ន្ធផ្សព្វផ្សាយនោះមិនសូវមានទេក្រៅពីនោះនិយាយទៅរឿងធប់បោកតិចចឹងឯងកម្ពីនេះកម្ពីនោះមួយម៉ាត់មកកម៉ាត់មកកទៅធ្វើសលេងតិចស្មូនតិចមកញែកបញ្ញក់បន្តិចយកចិត្តញោមនេះញោមនោះនេះទៅគឺតែពួកហ្នឹងបើឲ្យជាអ្នកដែលយកមេរៀនបព្វសាមពុទ្ធតាមទ្រឹស្ដីបព្វសាមពុទ្ធនោះក្នុងកម្ពីនោះយកមកនិយាយនោះមានតិចបំផុតនិយាយស្រួលស្អាតកតាទី1ដែលអាត្មាឃើញថាយុវជនរបស់ខ្មែរយើងមិនខ្វល់ខ្វាយសិក្សាមេរៀនបព្វសាមពុទ្ធនោះថាម៉ោងពីដំណឹងនោះអត់លឺដល់គាត់តាមពិតទៅពួកសាលាសប្ដថ្ងៃនោះមិនបានដឹងទេថាមេរៀនបព្វសាមពុទ្ធយ៉ាងម៉េចដល់ច្រើនកំពីបីដកនៅតែក្នុងវត្តតែនៅតែក្នុងទូទេហើយអ្នកបើបង្ហាញសូវមានទេអ្នកស្រុកវាលវល់រកស៊ីផងទៅសិក្សាគេលវល់រៀងផងទៅទី1មកពីពួកគាត់អត់បានដឹងខ្ញុំដល់ពេលទី2ហ៎ពួកគាត់នឹងរកក្លឹមអត់ឃើញរកក្លឹមសាមិនឃើញតើប្រពុតតើមេរៀនបព្វសាមពុទ្ធមានប្រយោជន៍អីមកកំពីអ្នកបើកបង្ហាញនឹងអត់មានសមត្ថភាពបើកបង្ហាញប្រយោជន៍បើកបង្ហាញខ្លឹមសារមេរៀនបព្វសាមពុទ្ធនឹងអាចបានដល់គាត់សូម្បីគាត់បានលើលោកសំដែងធွာក្តីគាត់បានមើលសុភើក្តីគាត់ធ្លាប់ឃើញលោកទេសក្តីឃើញគេធ្វើបុណ្យអីក្តីប៉ុន្តែក្នុងកែវភ្នែករបស់គាត់នឹងសម្លឹងរកមិនឃើញខ្លឹមសាររបស់មេរៀនបព្វសាមពុទ្ធដែលភាសាភ្ជាប់ជាមួយប្រយោជន៍គាត់ក្នុងបច្ចុប្បន្នកត្តាទី2នឹងមកពីគាត់រកខ្លឹមអត់ឃើញហើយមនុស្សខ្ញុំត្រូវដឹងណាធ្វើអីមួយតែរកខ្លឹមមិនឃើញហើយបានមកខ្លួនហើយគឺយ៉ាប់ហើយការសិក្សាមេរៀនបព្វសាមពុទ្ធដូចយ៉ាងដែរការបើមើលទៅហើយឃើញទៅហើយលើទៅហើយដូចថាដូចមិនតាក់តងដល់អញសោះដូចមិនបានជាប្រយោជន៍អីដល់អញផងមេរៀនបព្វសាមពុទ្ធដូចវាឆ្ងាយពីអញចឹង
ដល់ពេលអញ្ចឹងគាត់អត់មានអីត្រូវខ្នះខ្នៃស្ទុះស្ទីអីយកចិត្តទុកដាក់ទេកតាទី2ហ្នឹងថាមកពីគាត់ហ្នឹងរកក្លឹមអត់ឃើញចាក់វាមិនចូលស្ដាប់ធေါ်ទៅបានត្រឹមមកងុយមកងោកមកប្រុសមកសាធុកទៅប៉ុន្តែដូចថាវាអត់ច្រូតជ្រាបផ្លូវចិត្តវាអត់ជក់និយាយសម្រាប់ថាវាអត់ជក់វារកក្លឹមមិនឃើញដល់ពេលអញ្ចឹងមានអត់មានអីត្រូវខ្វល់ខ្វាយញុស្ដាប់ធေါ်ស្អាប់ទាំងមកខប់ហ្នឹងជួនកាលដល់ពេលកតាទី3ហ្នឹងថាមកពីមេរៀនរបស់ប្រសាងពុទ្ធហ្នឹងវាប្រឆាំងជាមួយនឹងកិលេសរបស់ខ្លួនផងនេះអាចំណុចទី3ហ្នឹងចាប់ត្រង់ហ្នឹងតាទាំងឡាយហ្នឹងវាអន្តោលទៅក្នុងកាមដែលខ្ញុំបានលើកឡើងថាកតាមកពីសម្ភារៈនិយមសប្តាហ៍ថ្ងៃហ្នឹងវាទាញសັດពេកគាត់ថាដែរថាអញ្ចឹងក៏ត្រូវថាមកពីមេរៀនរបស់ប្រសាងពុទ្ធហ្នឹងកាលណាបើសិក្សាទៅមានតែរឿងលាស់មានតែរឿងលះមានតែរឿងអស់មានតែរឿងអស់អញមានតែរឿងចំណាយមានតែរឿងបរិច្ចាគមានតែរឿងស្រាលដល់ពេលសັດលោកទាំងឡាយវាដើរទៅរកអាការបឋមមានតែរឿងរួមមានតែរឿងជ្រៀងមានតែស៊ីមានតែផឹកមានតែការទាញចូលដល់ពេលដាក់មេរៀនរបស់សាមពុទ្ធទៅមានចំណាយមានតែលះបង់មានតែថយចេញមានតែច្រានចោលមានតែនឿយណាយដល់ពេលអញ្ចឹងវាប្រឆាំងជាមួយនឹងកលេសរបស់សត្វហ្នឹងវាខ្លាំងត្រង់អាទី3ហ្នឹងទី1ថាមកអំពីពួកគាត់មិនបានទទួលដំណឹងហ្នឹងកុំថាពុទ្ធសាសនានៅក្នុងខ្មែរយើងយូរហើយមិនក៏ដេកគុណមកនិយាយយ៉ាងវិញពុទ្ធសាសនាយើងកាន់តាំងពីសម័យណាមកមិនដឹងមិនក៏ថាបានឡើងលើវាមានមកត្រឹមតែរូបភាពទេមានតែត្រឹមលោកពាក្យជីពោមានតែត្រឹមយាយរូបភាពទៅវត្តមានតែត្រឹមកំពីនៅក្នុងបត្រៃបិដកនោះកំពីបត្រៃបិដកនោះក្នុងទូនោះប៉ុន្តែឲ្យថាមេរៀនបបសាមពុទ្ធនោះបានចាក់ចូលទៅជីពួកគាត់តាមផ្ទះតាមភូមិនោះណាតាមសាលាតាមអីនោះមិនមានទេភិកច្រើននឹងលោកយកទៅនិយាយសោះកែនោះខ្វៀងទេអត់និយាយចំមេរៀនរបស់ព្រះទេនិយាយតែពីរឿងទៀនឡើងឋានសួគ៌កើតប្រអិនរូបស្អាតសន្តានាសរុបបតាស្អីណារៀនរូបរាងល្អដាក់ប៉ុណ្ណេះបានប៉ុណ្ណេះដាក់ប៉ុណ្ណោះបានប៉ុណ្ណោះខ្វៀងធေါ်ព្រះអៃមេរៀនរបស់ប្រសាមពុទ្ធខ្លឹមនៅក្នុងវិបត្រៃបិដកនោះមិនទាន់បានបើកបង្ហាញដល់ជនដទៃទេវិន័យក៏មិនទាន់បានឲ្យអ្នកស្រុកដឹងអបសោតដែលជាមេរៀនជ្រើជាងអភិធម្មទៅទៀតបសោតអ្នកណាថាអភិធម្មជ្រើជាងបសោតនិយាយមើលថ្មបសោតជ្រើជាងអភិធម្មបសោតជាមេរៀនជ្រើជាងអភិធម្មទៅទៀតហើយនឹងអភិធម្មនោះគឺថាខ្លឹម3យ៉ាងនោះអត់ទាន់បានដល់អ្នកស្រុកទេកត្តាទី1គឺមិនទាន់បានដល់អ្នកស្រុកទេប៉ុន្តែយើងចេះតែយល់ថាប្រទេសខ្មែរយើងពុទ្ធសាសនាកាន់យូរហើយរិចរៀលដាលខ្សបបាយពុះពជុនឹងចង់100ប៉ុស ប៉ុន្តែវាអត់ជ្រាបទេណាដល់ពេលទី2សំបីអ្នកសំដាយនឹងពន្យល់បើកបង្ហាញកោក៏ដោយប៉ុន្តែអត់មានសមត្ថភាពក្នុងការគោះកកាយខ្លឹមសារឲ្យឃើញថាមានរឿងបបសាមពុទ្ធមានខ្លឹមយ៉ាងម៉េចមានប្រយោជន៍យ៉ាងម៉េចផ្សារភ្ជាប់ជាមួយជីវិតរបស់អ្នកយ៉ាងម៉េចវាអត់ទាន់មានវាមានតិចពេកដល់ពេលពួកយុវជនទាំងឡាយគេសម្លឹងថាឯងមានរៀនក្នុងកំពីរបស់ប្រសាមពុទ្ធដូចមិនតាក់តងអីអញផងនោះដូចរកខ្លឹមសារអីឃើញផងដល់ពេលយើងអត់ខ្វល់ខ្វាយទេវារកខ្លឹមមិនឃើញដល់ពេលកតាទី3នេះថាមកពីមេរៀនរបស់ប្រសាមពុទ្ធនោះប្រព្រឹត្តទៅដើម្បីប្រឆាំងមួយកិលេសរបស់ខ្លួនផងដល់ពេលយើងវាលំបាកជំនះណាអញ្ចឹងហើយបានជាយុវជនទាំងឡាយនឹងមិនសូវខ្វល់ខ្វាយសាសនាធម៌ព្រះទេកុំថាឲ្យយុវជនសម្បីតលោកក៏ដោយគ្មានពេញចិត្តនឹងការសាសនាធម៌ព្រះទេសពថ្ងៃរៀននៅវិជ្ជាផ្លូវលោកទេអត់ជ្រួតជ្រាបទៅក្នុងមេរៀនរបស់ប្រសាមពុទ្ធសិក្សាទៅឲ្យកើតបេតិកើតសោមនស្សធម្មបៃតិសខាងសេតិសបាយនៅក្នុងធនគ្មានទេតិចបំផុតអ្នកដែលពេញចិត្តនឹងមេរៀនរបស់ព្រះពួកវាប្រឆាំងជាមួយអាទី3ហ្នឹងអាប្រឆាំងមួយកិលេសរបស់ខ្លួនហ្នឹងយ៉ាងពិបាកណាស់ខ្ញុំប៉ុន្តែអារឿងចំណុចប្រឆាំងជាមួយកិលេសអាទី3នេះអ្នកណាក៏វាមានដែរទាំងញោមទាំងអាត្មាសិក្សាមេរៀនធម៌ព្រះចំណុចខ្លះក៏គង់ឲ្យចន្ទោះចិត្តរបស់ខ្លួនហើយថាវាមិនចង់ទទួលយកណាចំណុចខ្លះណាប្រឆាំងជាមួយតណ្ហារបស់ខ្លួនវាបាក់តិចគណាអាហ្នឹងមិនជាបញ្ហាប្រមាណទេសំខាន់ត្រង់ថាពីខាងដើមវាអត់ទាន់មានមេរៀនរបស់ប្រសាមពុទ្ធមិនទាន់បានជ្រាបជ្រាបដល់តាជិះរបស់គាត់ទេមិនទាន់បានផ្សាយឮដល់គាត់ទេដែលជាមេរៀនរបស់ពុទ្ធប៉ុណ្ណឹងកម្រសប្តាហ៍ថ្ងៃមានតែរូបភាពទេប៉ុន្តែដែលថាឲ្យចំទៅក្នុងការផ្សព្វផ្សាយដល់ពួកគាត់តែម្ដងកម្រមានដល់ពេលចំណុចទី2ហ្នឹងគឺថាអត់ទាន់រកខ្លឹមឃើញពួកគាត់ស្ដាប់ទៅលើទៅវារកខ្លឹមអត់ឃើញវាឃើញតែធន់នោះដូចផ្សេងទៅពីអាញ់ដូចរកប្រយោជន៍អីផ្សាជាប់ជាមួយអានបានដល់ពេលអញ្ចឹងក៏មិនមានអីត្រូវខ្វល់ខ្វាយចំណាយទី3គឺប្រឆាំងនឹងកិលេសរបស់ខ្លួនអា3ប្រការហ្នឹងដែលធ្វើឲ្យពួកយុវជននឹងមិនខ្វល់ខ្វាយការសិក្សាធម៌ព្រះណាសពថ្ងៃខ្ញុំមើលតែចំណុចមួយដូចអាត្មានិយាយធម៌មួយខ្ញុំអញ្ចឹងសម្រាប់អាត្មាពីមុនមកស្ដាប់ធម៌ណាក៏ដោយពីដើមឡើយគិតតែខ្លួនឯងចង់ឈួតតើគិតតែខ្លួនឯងដូចមនុស្សដូចអត់ចេះជ្រះថ្លានឹងបនមកចេះអាត្មាធម៌ស្ដាប់ធម៌ច្រើនណាទៅអង្គុយស្ដាប់ធម៌អញ្ចឹងពេលដែលគេសូត្រគេសម្ដែងធម៌ចប់ហ្នឹងអនុមោទនីគេសាធុគ្រប់តែគ្នាសាធុសាធុអាត្មាតែម្នាក់ឯងទេដែលមិនអាចសាធុកើតហើយចេះតែបន្ទោសខ្លួនឯងថាអញជាមនុស្សយ៉ាងម៉េចចេះ
บ้านเตอร์ครองกรรมวิธีบนนากระดอยเอาตะเกียซอนตะเนียทอซาทุกอันไอ้โรคจิตสามเคยแต่บ้องยนต์ฉลองพลนัยยังท่านโรคจิตสามเคยจ้ะมอวิไอ้นั่งจีมนุษย์มีสัตย์เทียติดไปได้ยังไหมกูอีกก็ยังจ้ะเนี่ยคลาเกมาสนับทอนติดตัวเจ้ากิซาทุกกิปัญจิตอิทากิการไปเตะไม่เกินหรอกไอ้สนับทอนมองมาไงเหรอโรคอาการใดปัญจิตมันเคยอัดเทียสละมีฉลองตะครุนไอ้นั่งจีมนุษย์อัดมีสัตย์เทียดาวเปลมาคางกราวคางกราวเพื่อการพิจารณาบานังเตามาพิจารณาหนึ่งตัวหนึ่งเนี่ยสำนายเคยทันเนี่ยสำนายนี่คือสำนายแม่โดยหลักข่าวบาสะยังในคางกราวมึงเจยคือเนี่ยมันนางเจียนาปัดในเป็นจัดสังครุเป็นจัดโซ่ทีเอาแต่จับกับบาร์มิโครเชนมอลนั่นคือโยมอิตรีบองตรีเวจักบาร์เตอร์สันลังคือเตอร์รุกเตรียมเตรียมเมียนกาใจมึงเลยดาวเปลยังดังสะเพียบน้องอัดเมียนสิ่งใดเป็นจัดสนับเพียบแต่สนับเพียบแต่คุยเอาอย่างท่าเอาอย่างเราไปกินอนาโมตันีซาทุกไอ้อัดเป็นจัดต่อไอ้ประตูครูนไอ้ท่าอาจิมนุอัดตะเทียมปีดาวเราไปมอคางกระไรทำมอเปียทำไอ้ก้อนเนี่ยสัมไนก้อนจักรลานในสัมไนเนี่ยสัมไนนี่ดูจะเหมือนเป็นเฟอร์เรืองปนดูจิชดเข้าละเข้าไม่หนักเราไปยังครูนไอ้จะตัวเก่าบรมไปคนละเข้ามาอยู่ห้อยอัดสควอชจัดเนี่ยสัมไนปนได้หายอเมริกาเจตนาไอ้จะมีโลกเนี่ยยมเมื่อแต่จมลอยดังมวยอะการสัมไนท์ทัวระบบใหม่เยอะเอาแต่จับประดามสัมไนท์นั่นคือมีอารมณ์ท่าเนี่ยสัมไนท์เนี่ยสนามนั่นคือเนี่ยเปิดตามการวิธีเราไปยังวิอดสนับสนาลยังอันเป็นการเพียรสนาลยังใจเดียวกว่านั่นก็เจตโยธาเยอะเจตตะเธอตั้งไอ้ก้อนสนามเยอะก็เจตตะเธอตั้งกระลุกโลกนั่นนะก็เอาโลกเท้าเจตสนามสนามตั้งก็ตะมอดตั้งที่ทำมันกระลุกทอบาปไอ้ใจเดียวกว่าเราเจ็บปวดนั่นไงจ่อยก้อนโยนใบนั่นก็เจตมีอารมณ์ท่าเยอะนั่นปิดเซนปิดก้อนเอาใจทอนจะเอาแต่บานเตะเราไปย่องไปจีการสัมไดตับเลยก็อัดที่ไปย่อยอัดไปอัดชีเรียบไปอัดชีรถชีเรียบยังมาเนี่ยมาเลือกปรับโยมท่าเปคลานจูบโลกเทระมองอองไหนมองปีหน้าปีในยังเหมือนเมนจีการสัมไดจูบเคลียงคุยใจเคลียงทอมร้านสบายจัดตัวไปอ่านใจเคลียงเติมนะบางจัดใจเคลียงยังมาเนี่ยมาทาการใจทอบอกมาจมูกโยมนั่งก็เอาโจแหลกขณะในกาสัมไดเอาโจจีแหลกขณะแบบใจเคลียงทอมร้านยังนะกรมเชิญมาใบรองแหลกขณะท่าจิการสัมไดต์ตามขบวนตามฉบับในกิจกรรมเมียนมองตาการสัมตันเดินกับเธอไม่เธอไม่เอาแต่เชิญขบวนหนึ่งมองคือสนับทอดทราบโซนหนึ่งมองปัตย์ใต้บ้านเมียนรอมท่าการยัยทอนั่นคือด้วยจิการยัยตัวมกเนียนยัยทอมนาจังอันนั้นตายจะตัวเดียวบานที่เมียรอมท่ามาค้างจอกดอนไปใหญ่มาค้างเต็นยัยปิดปิดเมนยังไงยมในเมียรอมใบหนึ่งเลยยมทุลอบเลยยมตัวสนับทอตัวยมเมียรอมท่าอันนี้การบิทีกีสัมไนจังแต่การนาคีลางเกรย์กีตรีตะโพยังให้เนี่ยสับทอดตะตะเปียจังอัดชีเรียบน้องจัดได้อัดชีเรียบได้วิโดจิเมียร้องมันดังเนี่ยทางตัวธรรมะความเมียนจังยังบานที่เกย์อันโมตันเนียซาตัวก็ธรรมะเลือกได้รู้ให้ประตูคลุนไอท่าไม่ก็อันนี้มันเจ๊ชีระคลายเกย์สนจังตัวสับทอยนะกรมได้ชีระคลายสนจังเราไปตีมันพอตะบานเราเคยเนี่ยเอาอย่างเตะธรรมะอันตรายแต่แต่ปัจจัยในจัดอันมันชีระคลายมองไปอันจีมันรู้ตรองถึงจังเป็นยังไงยังปวดเตอร์การ์ดอ่ะปวดอ่ะมันเจ็บคลาซาทุ่งเกดายอ่ะนโมตันเนียเตียงได้จัดเวรมันจ้องไปเตอร์รุ่ยแล้วไปย่องนาเลิกตายเลิกไอ้ตัวไอ้ตัวชิโกยตายมาเกะมาไอ้ออเตอร์รุ่ยเรื่องชิโกยตายเนี่ยยมเมื่อเล็กขนาดในการทำทัวร์ก็ยังสับไงมันจ้องตาเมียนสมัติเพียบนกการไปโยนทัวร์เนี่ยสลบเอาชีวิตเชียบานออดบัตรมาตาการสลับรูปเพียบในการสับไงทัวร์นักวิทย์ยังเลยเจ็บคลาบ้านนึงมอปิขบวนกุมปีนักชานเปย์กุมปีในวิชานเปย์ตื้อสับไงนักไซโกสังไนไซโกสังไนเอาแต่กำลังคลุ้นคือสังไนสดตัวมกเนนังยัยโกสังไนล้างฉะโกสังไนไซโกสังไนในเจนลงรูปเพียบขบวนกุมปีตั้งก่อนดับไปยังมนุษย์ขมายมันใส่ตุกจัดเนี่ยติอาตมาใหญ่แต่เราโยมกุมใส่ตุกจัดอาตมากุมใส่ตุกจัดโยมเวียการการุกี้เนี่ยตามมาถาวในจิการสังไนตามปฏิโลกเมนจิมนุษย์จังยังโยมกุมเมนจิมนุษย์จังได้พอตะปีนังเติบเซย์ปีนังวิจัยแต่มีอารมณ์เจ้าเนี่ยโยมทรมีอารมณ์จังไหนโยมทรมตัดสนับทอยมีอารมณ์ไทยด้วยจิตการสำนายไหมจ๊ะด้วยธรรมดาเยอะนะอันนี้กีตาร์เธอจังทรมีอารมณ์หนึ่งเลยเจ้าคณะสมประกันสำนัวต่อเทียบอังเจ้าตาวิจิกนามุริธาอยู่วัดชุนนั่งขวาจมเนี่ยต้องมีการศึกษาหรือพุทธศาสนาหรือตามธรรมที่รอดสนับสนุนได้ยกไปสนับสนุนต้อง
ជំរុញទៅដល់លឿនទៅចូលខាងស្រាប់បានណាដល់មកដាក់មកដាក់កាប់ហ៎ញោមនិយាយបងញោមណាកណាសំប្រកេនសំណួរកណាបងជំនណាខ្វាន់គឺសម្រាប់កម្មវិធីចាស់គឺសម្រាប់ពេទ្យស្ដាប់អត់បានទេខ្ញុំស្ដាប់បានសោះផ្ទៀងស្ដាប់នេះវាមិនដឹងទេលឺមីក្រូមីក្រូមែនទេតែខ្ញុំនិយាយទៅអត់លឺប្រព័ន្ធសេវារបស់ខ្ញុំខ្ញុំនិយាយផ្សាយទៀតមកខ្ញុំអឺអងរិទ្ធអនអត់ទៅមកអត់ទៅមកមានខមមិនមកទេណាយុវជនគិតថាការធ្វើឬការស្ដាប់របស់នោះគឺសម្រាប់តែមើលចាស់មិនមែនស្ដាប់នោះទេតែប្រៃអូវាអញ្ចឹងខ្ញុំអាអាអាបញ្ជាក់សំណួរបន្តិចគាត់ថាច្រើនយល់ថាការស្ដាប់ធ្វើនោះវាជាធ្វើវាជាការងាររបស់មនុស្សចាស់មែនទេវាណាមិនមែនសម្រាប់មិនមែនសម្រាប់មែនសម្រាប់មនុស្សក្មេងមែនអត់ញោមជាប់បាត់ហើយប្របានតិចញោមសន្ទនាគ្នាអញ្ចឹងចេះឥឡូវគាត់មិនបានសួរអីតទៀតអាត្មាតខ្លួនឯងចុះគាត់ចង់និយាយថាសម្រាប់មនុស្សក្មេងដល់ច្រើនគេយល់ថាការស្ដាប់ធម៌ជារឿងរបស់មនុស្សចាស់សួរថាហេតុអីបានអញ្ចឹងខ្ញុំវាមានអាត្មានៅក្មេងអាត្មាក៏ធ្លាប់មានអារម្មណ៍ថារឿងធម៌អារឿងអីរឿងអីនោះគឺសម្រាប់មនុស្សចាស់ហ្នឹងហ្មងការធ្វើបុណ្យធ្វើទានការចូលវត្តចូលវាការប្រស័យនៅពីខុសសងរួមនឹងការស្ដាប់ធម៌មិនស្លាប់ទៅហើយទេគេអត់ទីពឹងគេទៅរោទៅបធរនឹងទីពឹងរបស់ពួកអ្នកអស់នោះអាហ្នឹងថាមកពីអីថាមកពីយើងហ្នឹងបាននាំគ្នាយកមេរៀនបព្វសាមពុទ្ធនឹងចាត់ទុកថាជាសាសនាចាត់ទុកថាជាចូលដល់លក្ខណៈលទ្ធិសាសនាណាដល់ពេលអញ្ចឹងមនុស្សទាំងឡាយនឹងយល់ថាលទ្ធិសាសនាហ្នឹងវាជារបស់មនុស្សពួកមួយដែលដល់កម្រិតវ័យប៉ណ្ណេះហើយត្រូវតែចូលប៉ុន្តែបើយើងមិនបានចាត់មេរៀនបព្វសាមពុទ្ធចូលជាលទ្ធិសាសនាទេជាមេរៀនទូទៅអានោះយើងព្រមជាទទួលស្គាល់ថាមេរៀនបព្វសាមពុទ្ធនឹងណានាក៏សិក្សាបានដែរអត់គិតរឿងវ័យទេប៉ុន្តែមនុស្សដល់ច្រើនយល់ថាមេរៀនបព្វសាមពុទ្ធនឹងគឺជាលទ្ធិសាសនាវាចូលទៅក្នុងប្រពៃណីចូលទៅក្នុងជំនឿដល់ពេលអញ្ចឹងសម្រាប់អ្នកដែលចូលទៅសិក្សាមេរៀនបព្វសាមពុទ្ធនឹងតតែដល់កម្រិតមនុស្សចាស់ប្រភេទបែបនេះបានអាចចូលទៅសិក្សាបានសម្រាប់យើងនៅក្មេងៗវាមិនទាន់ដល់ទេវានៅក្នុងក្បួនថាមនុស្សដល់វ័យប៉ណ្ណេះទើបចូលទៅក្នុងនឹងបានហើយផុតពីនឹងមិនគួរចូលទៅទេវាចេះតែមានអារម្មណ៍អញ្ចឹងប៉ុន្តែមេរៀនបព្វសាមពុទ្ធនឹងគឺជាមេរៀនសកលនិយាយទូទៅហ្មងអត់មានតាក់ទងរឿងខាងមនុស្សចាស់រឿងមនុស្សក្មេងហើយប្រទេសណាជនជាតិណាអត់មានទេអានឹងមូលហេតុដែលអាត្មាគិតឃើញថាសម្រាប់អាត្មាពីមុនអាត្មាមានអារម្មណ៍ថាមេរៀនបព្វសាមពុទ្ធនឹងវាជាមេរៀនបែបសាសនាបែបលទ្ធិសាសនាអញ្ចឹងណាដល់ពេលអញ្ចឹងកម្រិតយើងនៅក្មេងអញ្ចឹងយើងមិនគួរទៅរវល់អីនឹងរឿងចង់ចង់ទេព្រោះរឿងសាសនារឿងវត្តប្រតិបត្តិប្រពៃណីនឹងវាសម្រាប់មនុស្សចាស់ដែលគេដល់កម្រិតមួយថាចិត្តស្លាប់ទៅហើយវ័យប៉ុណ្ណឹងហើយបានគេចូលទៅសម្រាប់យើងនៅក្មេងៗមិនទាន់ចូលដល់លំដាប់នោះទេដល់ពេលអញ្ចឹងដាក់ដកខ្លួនចេញពីមេរៀនរបស់ព្រះអង្គថាមិនគួរសិក្សាអីទេប៉ុន្តែបើសិនជាបានទទួលយកថាមេរៀនរបស់ព្រះនឹងអត់ទេគឺមេរៀនរបស់សត្វទូទៅនៅក្នុងសង្គមនឹងជាមេរៀនរបស់មនុស្សណាក៏ត្រូវតែសិក្សាដែរដល់ពេលអញ្ចឹងយើងប្រហែលជាបានទទួលការសិក្សាគេផ្សព្វផ្សាយទៅក្នុងសាលាក្នុងអីប៉ុន្តែខ្មែរយើងមេរៀនរបស់ព្រះគឺមេរៀនរបស់លោកហើយមេរៀនរបស់ព្រះគឺមេរៀនរបស់មនុស្សចាស់មេរៀនក្នុងវត្តមេរៀនក្នុងទូបៃដកអត់បានយកមេរៀនរបស់ប្រសាមពុនទៅផ្សារភ្ជាប់ជាមួយសង្គមឯព្យាយាមផ្ដាច់ថាមេរៀនរបស់ប្រសាមពុនជាអាណាចក្រជាពុទ្ធចក្រទៅផ្សេងទៅចំណែកយើងពួកអាណាចក្រដល់ពេលយើងចេះធ្វើទុកក្នុងចិត្តថាអញអាណាចក្រមិនតាក់ទងពុទ្ធចក្រទេតោះតដល់កម្រិតអញចាស់ចរាហើយវ័យប៉ណ្ណេះហើយបានចាប់ដើមចូលអាណាពុទ្ធចក្រ
តែក្នុងពេលនេះអាត្មាឯងនៅក្មេងអាត្មាឯងជាអាណាចក្រសង្គមអាណាចក្រនោះគឺសង្គមរបស់យើងនេះយ៉ាងមេរៀនរបស់ព្រះសម្ពុទ្ធគឺមិនតែកតឹងនឹងសង្គមទេចេះតែធ្វើទុកនឹងចិត្តអញ្ចឹងបានជាមិនសិក្សាមេរៀនរបស់ព្រះនោះប៉ុន្តែតាមពិតទៅមេរៀនរបស់ព្រះសម្ពុទ្ធនោះគឺជាមេរៀនទូទៅបងអត់មែនអាណាចក្រពុទ្ធចក្រអីទេគឺសកលសាមញ្ញសម្រាប់សង្គមមនុស្សតែម្ដងពុទ្ធប្រពន្ធត្រាស់ដើម្បីមនុស្សនោះឯងមានត្រាស់ដើម្បីណាហើយយើងទៅព្យាយាមថាមេរៀនរបស់ព្រះអង្គទៅដល់ឡាយទេជាមេរៀនផ្នែកពុទ្ធចក្រទោះតែមនុស្សកម្រិតត្រឹមនេះទៅអ្នកណាគេនឿយណាយក្នុងសង្គមហើយបានចូលទៅរងអញ្ចឹងបានបើរស់នៅក្នុងសង្គមនោះគឺមិនតាក់តងទេយើងជាធម្មយើងជាអាណាចក្រហើយព្រះអង្គជាពុទ្ធចក្រទៅដល់ឡាយតាមពិតទៅប្រសាពុទ្ធគ្មានសម្ដែងចក្រស្អីអញ្ចឹងទេអត់មាននិយាយពីរឿងបែងពុទ្ធចក្រធម្មចក្រអីអាណាចក្រអីទេអត់មានទេអត់មានការបែងអញ្ចឹងផងយើងតែអ្នកធ្វើការបែងនៅពេលយើងបែងទៅអត់សន្និសាជាមួយមេរៀនព្រះទេតាមពិតមេរៀនព្រះនឹងគួរតែមានតាមសាលាអញ្ចឹងតាមសាលារៀនតាមអីទាំងអស់នៅក្នុងទីណាគួរមេរៀនរបស់ព្រះដែរព្រោះមេរៀនរបស់ព្រះបង្រៀនមនុស្សឲ្យថ្លៃថ្នូរអញ្ចឹងណាដោយសារតែយុវជននឹងធ្វើទុកក្នុងចិត្តដោយអាត្មាបាននិយាយអញ្ចឹងចេះតែមានអារម្មណ៍ថាមេរៀនរបស់ព្រះនឹងជាពុទ្ធចក្រទៅដល់ឡែកឲ្យអាត្មាអញនៅក្មេងទេអាត្មាអញជាអាណាចក្រមិនតាក់ទងពុទ្ធចក្រទេអញ្ចឹងមានអីត្រូវលបលញោមមេរៀនរបស់ព្រះសាមពុទ្ធគឺជាលទ្ធិសាសនាគឺជាមេរៀនរបស់ពួកមនុស្សដែលវ័យចាស់ទៅហើយមេរៀនរបស់ព្រះសង្ឃមេរៀនរបស់ពួកអ្នកនឿយណាយចិញ្ចាក់កាមមេរៀនរបស់ពួកអ្នកបួសអីចឹងតាមពិតទៅមេរៀនរបស់ព្រះសាមពុទ្ធជាមេរៀនរបស់សត្វទូទៅអត់មែនរបស់ណាមួយទេមកពេលយុវជនទៅធ្វើទុកចិត្តចឹងបានជាគាត់មិនប្រងស្ដាប់ធម៌ហើយចេះតែយល់ថាការស្ដាប់ធម៌ជារឿងរបស់មនុស្សចាស់ជាមនុស្សដែលដល់កម្រិតត្រូវតែចូលទៅចំណែកយើងវាមិនទាន់ដល់ទេអញឯងនៅក្មេងនៅឡើយអញ្ចឹងណាជាស្រ័យផងខ្ញុំដាច់បាត់ទៅទៀតហើយមិនបាច់តទៀតទេយុវជនទៅថាការរៀនធម៌ឬស្ដាប់ធម៌គឺសម្រាប់តែមនុស្សចាស់ខ្លួននៅក្មេងមិនទាន់ស្ដាប់ក្នុងអំឡុងពេលចាស់ហើយអាត្មាឆ្លើយសំណួរខ្ញុំខាងក្រៅតិចខ្ញុំមិនបានឲ្យខ្ញុំសាក់សួរទៀតក្នុងអំឡុងពេលចូលវស្សាតើអាចបួសបានទេបួសបានខ្ញុំសុនស៊ីមេស៊ីឆេមអត់តាក់តងរឿងភាសាក្រៅភាសាទេបួសបានទាំងអស់បួសរហូតពេលណាក៏បួសបានដែរបួសបានអត់អីទេតាមវិន័យរបស់ព្រះនេះមិនបង្ហាញហេតុផលទេគ្រាន់ប្រាប់អញ្ចឹងអឺជាស្រ័យផងខ្ញុំខាងខ្ញុំសេវាអត់ល្អវាចេះតែដាច់ហ្នឹងធ្វើមិនបណ្ដឹងសិនទៅខ្ញុំបានទេចាំពេលក្រោយទៀតនៅក្នុងពេលហ្នឹងព្រឹកហ្នឹងអាត្មាក៏ជជែកលេងមួយគាត់ប៉ណ្ណឹងខ្ញុំដោយសារថានេះជាលើកទី1សាក់លបងការឡាយមើលដើម្បីមើលតើវាមានបញ្ហាតទៅចាំមើលសាក្រោយរត់សេរីស្រួលជាងហ្នឹងតិចអញ្ចឹងណាខ្ញុំអញ្ចឹងប៉ណ្ណឹងចុះខ្ញុំចាំពេលក្រោយចម្រើនពូលាចាំពេលក្រោយទៀតចុះឥឡូវវាថ្ងៃទៅហើយឲ្យនិយាយមកក៏ច្រើនដែរចម្រើនពូលាខ្ញុំអ្នកចូលរួមមើលបងប្អូនទាំងខ្ញុំដែលបានសន្ទនាមួយអាត្មាចាំពេលក្រោយទៀត